អរគុណសួរតលោកសេងកញ្ញាប្រិមត្តជាតិជនជាទីមេត្រីបាទគណៈនេះខ្ញុំស្ថិតនៅស្ថានីយ៍ទូរទស្សន៍ជាតិបាទតតកដែលយើងកំពុងតែធ្វើសកម្មភាពថ្លឹងជំនួនកលាករត្រៀមទៅប្រកួតនៅខេត្តសៀមរាបបាទនៅក្នុងព្រឹត្តិការណ៍2ថ្ងៃជាប់គ្នាបាទនៅក្នុងនោះកលាករចំនួនថ្មីនិងចំនួនចាស់ជាច្រើននេះឡើងគ្នានឹងធ្វើការប្រកួតបាទនៅទឹកដីខេត្តសៀមរាបទឹកដីអង្គរទឹកដីឆារយៈរបស់កម្ពុជាយើងបាទនៅខាងស្ដាំដៃរបស់ខ្ញុំបាទជួយបងប្អូនអ្នកស្នេហាវិស័យកលាបណ្ដាលបានស្គាល់ហើយបាទទៅតែឡើងជើងថ្មីថ្មីទេហើយខាងស្ថានីយ៍ទូទៅជាតិផ្ដល់ឱកាសឲ្យប្រកួតអន្តរជាតិរហូតតែម្ដងបាទបានប្រកួតហើយហុយហាក់អន្តរជាតិលើកនេះម្ដងទៀតលើកទី3ហ៎លើកទី3ហ៎តែបើយើងនិយាយពីទិន្នន័យប្រកួតខ្មែរខ្មែរដូចជាច្រើនដែរឬក៏មិនដែរសរុបទាំងអស់31ប្រកួតបាទ31ប្រកួតហ្នឹងមូលតផលមិនខ្លះដែរបានដល់ទៅថ្នាក់ស្ថានីយ៍ទូទៅជាតិផ្ដល់ឱកាសប្រកួតអន្តរជាតិបន្តបន្តដែរក្នុងនោះយើងខ្ញុំឈ្នះបាន22ប្រកួតហើយចាញ់8ហើយស្មើ1 22ឈ្នះបាទចាញ់8ស្មើ1ហើយផ្ដួលឲ្យគូសន្លប់ដូចជា4ដងហេមិនគំទាល់អត់ថយពីខ្ញុំបាទ4ដងណែបាទអឺមើលប្រកួតចុងក្រោយមិនបានដល់ថ្នាក់ស្ថានីយ៍ទូទាត់ជាតិឃើញសមត្ថភាពរបស់យើងឲ្យប្រកួតអន្តរជាតិដោយសារមញ្ញៈចុងក្រោយខ្ញុំដូចជាឈ្នះរហូតឈ្នះចូល10ប្រកួតអញ្ចឹងបានន័យថាពីមើល22ដងអញ្ចឹងបានថា13ដងមកដល់ឥឡូវនេះគឺអត់ទាន់ចាញ់ទេអត់ទាន់ចាញ់បោកទាំងអន្តរជាតិទៀតបាទហើយអន្តរជាតិ2ដងអត់ទាន់ចាញ់ទៀតបាទឥឡូវមកដងទៀតហ្នឹងនេះជាលើកទី3បាទមិនឲ្យដឹងចាញ់អត់ដឹងឈ្នះអត់អត់ចាញ់ដឹងទេបងតែឥឡូវសង្វៀនសិនបាទមិនឲ្យអារម្មណ៍ពេលដែលស្ថានីយ៍ទូទាត់ជាតិប្រាប់ទៅលោកគ្រូសួងបញ្ញាលោកគ្រូសួងបញ្ញាប្រាប់មកហួយហាក់បន្តថាឥឡូវនេះខំប្រឹងទៀតគេឲ្យវាយអន្តរជាតិឲ្យអារម្មណ៍ពេលហ្នឹងមិនអារម្មណ៍សុបាយចិត្តបងមានអារម្មណ៍ថាខំប្រឹងខ្លាំងជាងមុនទៀតព្រោះអីគុំយូរនៅការវាយអន្តរជាតិបាទបងមើលមើលស្របឃើញកីឡាកររូបណាវាយអន្តរជាតិហើយអារម្មណ៍យើងចង់ដូចគាត់មានច្រើនដែរបងកីឡាករខ្មែរបាទតែពេលឃើញគេវាយអន្តរជាតិដៃសម័យឯងយើងចូលប្រឡូកក្នុងវិស័យនេះកីឡាករណាដូចកីឡាករណាដែរចង់បានកម្រិតមួយដែលខ្ពស់ចង់បានប្រកួតអន្តរជាតិចង់បានតម្លៃខ្លួនមួយដែលគួរសមតែសម័យដែរសម្រានហើយសម័យដល់ដល់វេនអញ្ញកាលទេដែរមើលក្លឹបសម័យដែរបងហើយដែរគិតអត់ដែរគិតថាមើលទៅដូចជាគ្មានវាសនាទេមើលដែរគិតចឹងដំបងយើងហាត់ដំបងគិតដែរថាហើយយើងអាចទេដំបងទេស្អីបានយើងគិតថាអាចសារណាមួយដំបងរៀងហាត់ទៅរៀងហត់រៀងឈឺវាយពេលវាយឈឺខ្លួននេះហើយគិតថាជប់ហើយពេលខ្លះចង់បោះបង់អីតែមានគ្រូចិត្តហ្នឹងតស៊ូបន្តទៀតក្រែងមានឱកាសអាចបានប្រកួតអន្តរជាតិអីគេដែរបើសិនជាបោះបង់ចង់ទៅធ្វើអីវិញបោះបងមានធ្វើអីបងអត់មានគោលដៅទេណាបាទអត់មានគោលដៅទេដើមចោមឯងមិនចាប់កីឡានេះបានចាប់កីឡាដឹងតែវាឈឺសាច់ដឹងតែมันបានលុយច្រើនហើយតែហេតុអីបានមកចាប់កីឡាអត់ព្រមទៅធ្វើអីផ្សេងដូចថាចិត្តស្រឡាញ់ហងចិត្តស្រឡាញ់មកតាំងពីក្មេងហឺដូចថាពេលទៅធ្វើការងារអីផ្សេងធ្វើចិត្តនៅនឹកឃើញស្រឡាញ់បណ្ដាទៀតមើលរហូតមកណាបាទដេកមើលបណ្ដាទោះមើលរហូតបាទអាយដលណាគេពីមុន idol ខ្ញុំដែលចូលចិត្តមើលការប្រកួតរកតមានផលសុភ័ណ្ឌផលភ័ណ្ឌបាទ3ប្រកួតចុងក្រោយនេះឈ្នះរហូតប្រកួតអន្តរជាតិរហូតសង្ឃឹមអត់ថានឹងរក្សាកំណត់ត្រានឹងប្រឹងប្រែងបន្តទៀតបាទបងក្នុងចិត្តសង្ឃឹមដែរដាក់ក្តីរំពឹងហើយនឹងដាក់គោលដៅថាខ្លួនឯងនឹងខំប្រឹងអាចយកជ័យជនះបន្តទៀតពិបាកអេះបើយើងប្រៀបធៀបការប្រកួតកីឡាករខ្មែរនឹងមួយកីឡាករបរទេសវាដូចជាមិនសេខុសគ្នាម៉ានបងក្បាច់គុណស្ដៀងគ្នាគ្នាអញ្ចឹងស្នាគេចូលមកក៏យើងស្រួលវាយដែរហ្នឹងបាទជឿថាចូលមកចង់មានខ្សែក្រវ៉ាត់មានអីបាទចង់ខ្លាំងដែរសម័យសម័យដែរបងគិតថាចង់បានខ្សែក្រវ៉ាត់ចង់ឲ្យដូចគេគេដែរណាព្រោះក្នុងអាជីពនេះដែរយើងមកក៏យើងចង់បានខ្សែក្រវ៉ាត់ដែរតែក៏មិនស្ទាន់ដឹងថាម៉េចដែរណាបាទចាប់អាជីពបានឆ្នាំចូល2ឆ្នាំ2ឆ្នាំហើយ2ឆ្នាំបានទទួលអន្តរជាតិលឿនដែរប៉ុន្តែនៅតែមិនទាន់អាចថាមានឈ្មោះបោះសម្លេងឲ្យគេស្គាល់ច្រើនទេហ្នឹងបាទប៉ុន្តែនឹងប្រឹងប្រែងជឿជាក់ថាដល់បានវាយអន្តរជាតិទៅនេះហើយដឹងហើយស្រុកខ្មែរយើងឲ្យតែដាក់បុកចូលចិត្តបុកតែដែរបាទឲ្យតែបុកគឺបងប្អូនចាប់អារម្មណ៍ច្រើនដែរតែគិតចឹងអត់បាទបាទហើយមើលបើកាឡាបុករាប់មើលណាគេខ្លះដែលចូលចិត្តកាឡាបុកឥឡូវឃើញមានដូចជាពេញសម្បត្តិអីគាត់
บ่บ้านจังจังឲ្យដូចគាត់ល្បីដូចគាត់បានពួកបិសម្បត្តិចូលបណ្ដាលលើជា2ឆ្នាំជាង3ឆ្នាំគាត់មានគ្រប់សោមានឡានហើយពួកហាក់បានដាក់គួរដៅហើយណាបាទប្លែកនេះគ្នាបាទជូនពរប៉ុន្តែមួយទៀតការប្រកួតកន្លងមកទាំង30ប្រកួតទាំងការប្រកួតណាដែលចងចាំជាងគេគួតដែលវាយស្វិតស្វាញ់គេបងហ្នឹងហើយស្វិតស្វាញ់គេហើយយើងចងចាំក្នុងចិត្តហ្មងចងចាំគេមានដូចយើងកាលនោះដូចជាប្រកួតជាមួយខឹមរស្មីខឹមរស្មីបាទមិនដែរកាលនោះកាលនោះដូចជាវាយគ្នា5ទឹកស្វិតស្វាញ់ស្វិតបុកពីទឹកមួយដល់5ហើយបាទហើយនឹកស្មានខ្លួនឯងថាកម្លាំងស៊ូពេញហ្នឹងបាទអត់ហត់អីអត់បាទតែគាត់ដល់វាយហត់ហើយបាទអរគុណចឹងខ្ញុំហាក់សង្ឃឹមថានឹងទទួលបានជោគជ័យហើយនឹងសម្រេចនៅគោលដៅរបស់ខ្លួនឯងបាទអរគុណអរគុណមានអីអរគុណដល់បងប្អូនយើងដែលគ្រប់គ្រងយើងកន្លងមកបាទអរគុណពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងនិងផ្ដល់កម្លាំងចិត្តដល់រូបខ្ញុំបាទអរគុណច្រើនបងប្អូនយើងបាទ